សួស្តីអ្នកទាំងគ្នាថ្ងៃយើងមកមើលវីដេអូចែមួយនេះ channel របស់គាត់ហើយខ្ញុំនឹង select វីដេអូ10វីដេអូរបស់គាត់ដែលមាន view ច្រើនច្រើនយកមកមើលចង់ដឹងថាវីដេអូរបស់គាត់ធ្វើម៉េចខ្លះបានគាត់មាន view ច្រើនតោះឥឡូវយើងទៅមើលវីដេអូទី1ទាំងអស់គ្នាអីគប់ផ្លែដូងទៀតខ្ញុំណែគប់ឈប់នេះវីដេអូទី2ហ្នឹងដល់ឲ្យតិចមើលតាមអត់តាន ឈប់មកពេលមួយទៀតណាតាវីដេអូហ្នឹងខ្ញុំមើលពី view top មែនតែពី view ពីលេខ5អូពីលេខ10មកលេខ1ហ៎ចឹងអានេះវាលេខសង្កលេខ8វីដេអូទី3ចាក់ចេញទឹកទៀតមេកសិនអេកូនេះដុតណាវាក៏ចេះធ្វើយ៉ាងអូធ្វើឲ្យមានផ្សែងអូខេអូធ្វើឆ្កែន I knowโอ้ใช่เว้ยมันได้คือมือวิดีโอเกียร์ชื่อวิดีโอเกียร์ติดอัดโดเลยกัดเครื่องอันนี้กัดเช็งมาได้มั้งชาวปังนี่ยังชื่อเทคคอยបងខ្ញុំសូមអរព្រេងកំពុងព្រេងអីអូខេវីដេអូមានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាបើចង់ខ្ញុំធ្វើវីដេអូផ្សេងទៀតពីប្រភេទចឹង comment ក្រោមបាយបាយ